បាទសូមបកគ្រប់នឹងជ្រាបសួរទៅដល់ពុកមាយបងប្អូនដែលនិយមតាមដានទេសនានេះបទឆណាលបា EP បើសិនហេងបាជាទីមេត្រីសូមបើជួយចុចប៊ូតុងបា Subscribe បើក៏ដូចជា ចូលចិត្តបូតង like និង share ដើម្បីទទួលបាននេះបាទអតបតបើថ្មីថ្មីបើជារៀងរាល់ថ្ងៃបាទសម្រាប់បើថ្ងៃនេះផងដែរបងខ្ញុំបាទក៏សូមមកធ្វើការបើជ្រាបជូននេះហោរាសាស្ត្រប្រចាំថ្ងៃបាទសម្រាប់ថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះបាទ សម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបើជោគជីតារិស័យរបស់ខ្លួនប្រចាំថ្ងៃបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីបើក្បួនគុណគូទូទាយបាទថ្មីថ្មីបើផងដែរនោះបើក៏ផ្លេចណាមកតាមដានទស្សនៈជាមួយនឹងខ្លឹមសារនៃជើងលេខជាមួយនឹងការគុណគូទូទាយទៅតាមក្បួនទៅតាមតម្រាសាស្ត្រដូច តើតេ៣យើងឃើញថាមុននឹងធ្វើការបាទជ្រាបជូននៅបាទក៏ដូចជាហោរាសាស្ត្របាទក៏ដូចជាបាទក្បួនផ្សេងៗនោះលោកគ្រូសូមធ្វើការណ้อมខ្លួនណ้อมអារម្មណ៍របស់ពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាជាមួយនឹងគឺបាទក្បួនហុងស្រី ប្រចាំថ្ងៃច័ន្ទថ្ងៃដើមទ្របនេះជាម្ងសិនបាទយ៉ាងឃើញហើយថាត定ជាមួយនឹងក្បួនហុងសុយនេះបាទសម្រាប់ថ្ងៃច័ន្ទនេះគឺហុងសុយល្អសម្រាប់ការកាត់សក់ឲ្យកូនកូនហុងសុយល្អសម្រាប់ការធ្វើពាណិជ្ជកម្មអាជីវកម្មហុងសុយល្អចំពោះការផ្លាស់បដូកែ ហុងសួយល្អចំពោះការបនស្រន់សុំលៀបសម្ណាងសុំពោជ័យក៏ដូចជាការបួងសួង ба នៅប៉ងប្រាថ្នារបស់ខ្លួនហុងសួយល្អចំពោះការគឺដឹកជញ្ជូនបាទមិនថាតំណែងមិនថាការធ្វើដំណើរផ្សេងៗនោះទេបាទដោយឡែកបើតេតតងជាមួយនឹងហុងសួយកម្រិតមសុំវិញ បាទសម្រ th ាប់ថ្ងៃច័ន្ទគឺហុងសុយមិយំចំពោះការសាងសង់លំនៅឋានថ្មីហុងសុយមិយំចំពោះការបើកសម្ពោធទីតាំងលំនៅឋានថ្មីថ្មីក៏ជាការរៀបអាពាពិពាបាទអញ្ចឹងថ្ងៃនេះគឺជាបាហុងសុយសម្រាប់ថ្ងៃច័ន្ទ បើយើងបកមកមើលបទតិនជាមួយនឹងឆ្នាំដែលឆុងប្រចាំថ្ងៃច័ន្ទយើងឃើញឲ្យថាគឺឆ្នាំឆ្លូវឆុងជាមួយនឹងឆ្នាំមមែបាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាតិនជាមួយនឹងឆ្នាំដែលបាទគឺឆុងគ្នានេះលោកអ្នកបាទគឺបាទប្រសិនបើមានបងប្អូនសាច់ញាតិឬក៏មានបាក្រុមគ្រួសារ បាទប្តីប្រពន្ធដែលបើកើតនៅក្នុងឆ្នាំបើទាំងປີនេះនៅក្នុងផ្ទះឬក៏កន្លែងធ្វើការងាររួមគ្នាក៏ដោយក៏គួរណាស់តែមានការប្រយ័ត្នប្រយែងព្រោះអីឆ្នាំបាទគឺទាំងປີនេះឆ្នាំឆ្លូវនិងឆ្នាំមមែគឺឆောင်းគ្នាហើយក្នុងថ្ងៃនេះបាទចូលធ្វើការបាទអនុវត្តទៅតាមការណែនាំបាទដើម្បីឲ្យថ្ងៃច័ន្ទដើមទ្របមានលៀបមានជ័យមានផ្លែមានផ្កាបាទ ខ cư... ្ញុំបាទក៏សូមមកធ្វើការបន្តជូននៅបាទគឺបាទក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងប៉ពុកម៉ែបងប្អូនបាទក្រឡេកមកមើលបាទគឺក្បួនបាយយ៉ាំក្រឡាបាទចេះស្ដាយណាបើយើងនិយាយអំពីក្បួនយ៉ាំក្រឡាសម្រាប់បើថ្ងៃបាទគឺច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះ ដោយសារតែថ្ងៃច័ន្ទគឺមានកម្លាំងបើកឧទោសារតែថ្ងៃច័ន្ទវេលាពេលព្រឹកបាទគឺចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីបាទគឺទៅវេលាដុកសោកចំពោះទៅពេញពន្លឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីនោះគឺទៅវេលាលៀបជ័យ នឹងសម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាគ្រោះថ្នាក់ໂດຍឡែកចំពោះពេលរុស iel ចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាធម្មតានឹងចំពោះពេលបលងាចាប់ពីម៉ោង3:36នាទីរហូតដល់ម៉ោង6:00គឺជាពេលវេលាសេរីបាទ សម្រាប់គឺក្បួនយាមក្រឡានេះបាទពុកម៉ែបងប្អូនប្រកាសចេញដឹងហើយគឺជាក្បួនក្នុងកาลមើលពេលវេលាជាក់ស្ដែងណាស់បាទគឺក្បួនបានបង្ហាញឲ្យពេលវេលាល្អក៏ដូចជាពេលវេលា Diamond <imitation> ល្អដែលតម្រូវពុកម៉ែបងប្អូនត្រូវតែចេះធ្វើការជ្រើសរើសក្នុងការចេញដំណើរដើម្បីឲ្យជោគជ័យក្នុងកិច្ចការងារប្រចាំថ្ងៃចំពោះបាទការគឺពេលវេលាល្អដើម្បីជោគជ័យនោះគឺមានគឺនៅពេលពេញពន្លឺ គឺបននៅពេលបារូសៀលក៏ដូចជានៅពេលល្ងាចចេះស្រាញណាចំពោះពេលវេលាទាំង3នេះផងដែរបាទលោកនេះអាចធ្វើការគឺចិច្ចណໍາណើយកពេលវេលាណាមួយក៏បានដែរព្រោះអីគឺសុទ្ធតែជាពេលវេលាល្អដែលអាចចិញ្ចឹមណໍາទៅគឺមានលៀបមានជ័យមានផ្លែមានការក៏ដូចជាបានដំណើរការទៅមុខដោយរលូនតកតងជាមួយនឹងការងាររបស់លោកនេះ លោកគ្រូចង់បញ្ជាក់ថាប្រសិនបើចង់បានលៀបជ័យល្អជាងគេប្រចាំថ្ងៃច័ន្ទឬក៏គេហៅថាថ្ងៃបាដើមទ្របនេះគួរតែបើគឺចេញដំណើចាំពេលពេញពន្លឺចាប់ពីម៉ោង8:24ទៅដល់ម៉ោង10:48នាទីបាទពេលវេលាដែលមានលៀបជាងមានលៀបមានជ័យជាងគេប្រចាំថ្ងៃច័ន្ទនេះបាទ ខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទគឺបាទក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទអឺមុននឹងធ្វើការជ្រាបជូននៅក្បួនជាបន្តទៅទៀតនោះគឺធ្វើការបកស្រាញ់នៅពេលលឿដ ਾਇ មនល្អជាដំបូងសិនបាទតតងជាមួយពេលលឿដ ਾਇ មនល្អប្រចាំថ្ងៃច័ន្ទនេះគឺនៅពេលប្រឹកឬជានៅពេលបាទថ្ងៃត្រង់បាទចំពោះពេលលឿទាំងពីរនេះលោកអ្នកមិនគួរណាចេញដំណើរនោះទេព្រោះអាចនាំដល់គ្រោះរងនូវទុកលំបាកផ្សេងផ្សេង បាទខ្ញុំបាទសូមធ្វើការបន្តជូននៅបាទគឺបាទកบวนជាបន្តទៅទៀតគឺតាកតើជាមួយនឹងក្បួនក្នុងកាលមើទិសទាំង8បាទយើងឃើញថាតទៅជាមួយនឹងក្បួនក្នុងកាលមើទិសទាំង8បាទប្រចាំបាទថ្ងៃបាច័ន្ទទី19បាទខែកុម្ភៈឆ្នាំ2024នេះដោយសារតែបាទថ្ងៃច័ន្ទបាទគឺមានកំឡាំងបាទគឺបាទគឺ15ដង្ហើមនោះគឺស្ថិតនៅទិសនេរដី គឺទីបញ្ច្រងបាក់ខាំងតបងដូចនេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅបំពេញកិច្ចការងារប្រចាំថ្ងៃមិនថាទីតាំងចិត្តមិនថាទីតាំងឆ្ងាយឬក៏ទៅបំប្រកបកិច្ចការងារអ្វីនោះទេគឺដំណើរពុកម៉ែបងប្អូនត្រូវតបមុខត្រកតើដែលជាដឹងហៅឈ្មោះប្រចាំថ្ងៃនេះជាមុនសិនគឺត្រូវតបមុខត្រកតើនៃระดับនេះជាមុនសិនហើយសំបន្តចេញដំណើរទៅបំពេញកិច្ចការងារតាមក្រោយចុះបាទ កាណារពុកម៉ែបងប្អូនធ្វើការបាយមុខតរោកតឹនីរដីនេះរួចហើយមានន័យថាពុកម៉ែបងប្អូនគឺបានបំពេញនូវកតាបកិច្ចមួយដ៏សំខាន់ដោយបានស្រោបយកនូវកម្លាំងដ៏អស្ចាររិទ្ធិអំណាចដ៏អស្ចារនឹងជួយការពារថែរក្សារបស់ដល់លោកលងអ្នកឲ្យឈ្នះអស់នៅមីសត្រូវមិនថាចិត្តមិនថាឆ្ងាយបាទអញ្ចឹងបាទសង្ឃឹមថាពុកម៉ែបងប្អូនបាទអនុវត្តទៅតាមក្បួនបាទទាំងអស់គ្នាផងដែរបាទ ជា marker សូមធ្វើការបន្តជូននៅបើគឺក្បួនជាបន្តទៅទៀតគឺតពតងជាមួយនឹងក្បួនហោរាសាស្ត្រប្រចាំថ្ងៃបាទយើងឃើញថាសម្រាប់ឆ្នាំជាដបូគេនេះគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំជូតរីស័យក្នុងថ្ងៃច័ន្ទរីស័យនាថ្ងៃទី19ខែកុម្ភៈឆ្នាំ2024នេះ សម្រាប់ឆ្នាំជូតមានធាតទឹកសម្រាប់ច្រាំជូតមានពងគឺទេវតាប្រុសរិយស័យរបស់លោកអ្នកនោះក៏ឃើញថាគឺល្អជាមនុស្សនោះទេបាទដោយសារតែថ្ងៃនេះជោគជីតារិយស័យរបស់លោកអ្នកដែលកើតឆ្នាំសតកុនដលឃើញថានៅកម្រិតបាល្អជាមនុស្សដូច្នេះហើយការរូននៅ បើទោះបីលោកអ្នកបើគឺជួបការលំបានានានីក្រានិសឬក៏ថ្ងៃក្នុងមុខត្រូវចេះតស៊ូអត់ທមត់ហើយយកបញ្ហាទាំងនេះជាមេរៀនជាបទពិសោធន៍នោះតើបជាមនុស្សជោគជ័យងារថ្ងៃក្នុងមុខទៅវិញការប្រកបការងារក្នុងថ្ងៃបាច័ន្ទត្រូវនៅថ្ងៃដើមសប្តាហ៍នេះឃើញថាមិនសូវជាជឿនលឿនទៅមុខទេ ហើយពិសេសក៏តែងតែកើតនៅរឿងរ៉ាវសៅម៉ងចំពោះមុខច្រើនសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខបើក្រន់បើមានសន្ទុះបន្តិចវិញហើយរឿងរ៉ាវអាក្រក់ទាំង lain ដែលធ្លាប់មានកាលពីមុនមកក៏ត្រូវបានរលត់រលាយទៅឆ្ងាយតាមកាលវេលាដោយឡែកបើយើងក៏លេចមកមើលសម្ព័ន្ធភាសស្នេហាប្រស្រ័យកំឡោក្រមុំ មានការរកម្មចិត្តព្រោះតែម្ដ냐ម្ណែប្រកានចិត្តខ្លាំងនឹងមិនសូវចោះសម្រងជាមួយគ្នាពន់មាណនោះទេបាទអញ្ចឹងបសម្រាប់នេះគឺជាជោគចិត្តរសៃរបស់លោកអ្នកដែលកើតឆ្នាំជូតរសៃប្រចាំថ្ងៃច័ន្ទទី15នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ដូចជាទូទាយនៅបច្ចុប្បន្ននេះនៅឆ្នាំបកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំឆ្លូវបាទ រិយស័យរបស់លោកអ្នកដែលការឆ្នាំឆ្លៅនាថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះដោយសារតែឆ្នាំឆ្លៅមានធាតដីឆ្នាំឆ្លៅមានពងគឺបមនុស្សប្ររិយស័យរបស់លោកអ្នកនោះក៏ឃើញថាគឺតម្លាក់ស្រុតចោលបាទនៅក្នុងថ្ងៃនេះសម្រាប់ស្រ្តីឲ្យប្រយ័ត្នការទៅទួរងនៅគឺឧបតវេហេតយីជីឬក៏ការធ្វើឲ្យបាត់បង់របស់របរដោយប្រការណាមួយ ការប្រកបកាងារក៏ដូច្នោះដែរបើចង់សម្រេចចិត្តឲ្យមួយឬធ្វើឲ្យមួយមានការប្រយោគប្រយាយនោះក៏มันមានរឿងមិនល្អចូលយយីនាំដំ bau ចិត្តនោះទេអ្នកប្រកបប្របរោគសេជួយដੋមុននឹងធ្វើឲ្យមួយត្រូវចេះត្រិះរិះពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយ ហើយពំត្រូវមានគណិតវិជ្ជវេនោះឡើយបើពំនោះទេនោមជួផលលំបាដល់អាត្មាខ្លួនឯងដោយសារតេកាដោយសារតេអាតេតជនលេញហ៊ានមកក្បែររីឯបញ្ហាសឹកលើស្នេហាប្រសើរស្រីកំឡោកក្រមុំក្នុងពេលវេលានេះជួនត្រូវរើគ្នាជួនឆ្លោះគ្នាធ្វើឲ្យកើតការខ្វែងខ្វល់អត់សូវល្អល្អហៃពេលនោះទេបាទ បាទចឹងនេះគឺជាច وق ចតារិស័យរបស់ពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបិទឆ្នាំឆ្លើរិស័យប្រចាំថ្ងៃច័ន្ទទី15នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ជាទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបិទឆ្នាំខាល បាទដោយសារតែលោកអ្នកបានកត់ឆ្នាំខ ar រីស័យនាលថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះដោយសារតែឆ្នាំខាលមានធាតិឈើឆ្នាំខាលមានពងគឺយៈស្រ័យរីស័យរបស់លោកអ្នកនោះក៏ឃើញថាគឺល្អជាមុងនោះទេបាទនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកបើមានកម្រងចង់ធ្វើໄວមួយឬក៏សម្រាប់ចាត់បាទគឺអ្វីមួយក៏3មានការប្រយ័តប្រយែងពីព្រោះថាងាយ ជួបគ្រោះចាញ់បោកគេណាស់ការធ្វើដំណើរបាទីជត់ឆ្ងាយចូលប្រយ័ត្នពេលយប់ប្រលប់ព្រោះងាយរងគ្រោះដោយសារតែក្រុមមនុស្សបៀតเบียนយយីបាទការប្រកបការងារពុំមានអវ័យប្រើប្រាស់ដោប প্লা ស្គួរជាទីកត់សំគាល់ទេគឺដោយសារមួយដងហើយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបាទលោកអ្នកត្រូវបល័យលោកកត់គូបញ្ជីប្រកាសឲ្យបានច្បាស់លាស់ ហើយត្រូវទូទាត់ឲ្យរួយរាល់ប្រយ័តកើតនៅចំនួនវិធដោយប្រការណាមួយបាទរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះករមុំមានការលូតលាស់ទៅមុខល្អតែក៏ងាយថយក្រោយណាស់ផងដែរគួរតែមានការប្រយ័តប្រយែងបាទអញ្ចឹងសម្រាប់នេះគឺជាជោគបើជើងលេខសម្រាប់នេះគឺជាឌួងចិត្តឫសីរបស់លោកអ្នកដែលកើតឆ្នាំខាល រិយស័យនីថ្ងៃច័ន្ទទី19នេះបាទខ្ញុំបាទក៏សូមមកធ្វើការគូនគូក៏ជឿទូទ្យីនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបាទគឺបើឆ្នាំបើថោះវិញម្ដងបាទរិយស័យរបស់លោកអ្នកដែលកើតឆ្នាំថោះនីថ្ងៃច័ន្ទ នាថ្ងៃទី19ខែកុម្ភៈឆ្នាំ2024នេះដោយឡែកចំពោះឆ្នាំបាថោះមានទៀតឈើឆ្នាំថោះមានពងគឺបើមនុស្សស្រីดวงចតារាសីរបស់លោកអ្នកនោះក៏ឃើញថាគឺបើធ្លាក់ស្រុតចោលបាទនៅក្នុងបាថ្ងៃនេះជាស្ដីណាស់ដោយសារតែดวงចតារាសីរបស់លោកអ្នកមិនសូវជាប់ប្រសើរប៉ុន្មាននោះទេដូចនេះហើយលោកអ្នកបើមានបញ្ហាអវ័យក៏ដោយ តោងតែងចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យបានល្អមិនត្រូវឆេវឆាវគ្មានហេតុគ្មានផលប្រយ័ត្នខ្លួនឯងត្រូវសទីបំផុតខ្ល้ายទៅជាអ្នកដែលមានកំហុសទៅវិញដោយឡែកចំពោះការបំពេញកិច្ចការងារនៅក្នុងថ្ងៃនេះវិញលោកអ្នកបើគបបីប្រយ័ត្នបើចាវាយនាយបន្តិចព្រោះងាយធ្វើឲ្យលោកអ្នកនឹងជួបបញ្ហាលំបាកក្នុងរឿងអ្វីមួយផងដែរ អ្នកប្រកបរបររកស៊ីជួញដូរមុខចំនួនมันមានអវ័យប្រែប្រួលបដូផ្លាគូជាទីកត់សំ꾜លទេគឺដោយសອບមួយដងដោយលាយចំពោះសក្តិស្នេហាប្រូស្រីបាទគឺប្រយ័តកើតចំនួនវិាតប្រួរតែការយល់ខុសក្នុងរឿងអវ័យមួយបាទអញ្ចឹងបើសម្រាប់នេះគឺជាជោគតារាសីរបស់លោកអ្នកដែលកើតឆ្នាំធររាសីក្នុងថ្ងៃច័ន្ទទី15នេះបាទ ខ្ញុំបាទក៏សូមធ្វើការគូនគូគរជិយាទូទាយបកស្រ ாய் នៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំរងចက်ស្រ ாய் ណាចំពួរលោកអ្នកដែលកើតឆ្នាំរងនាថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះដែរដោយសារតែឆ្នាំរងមានធាត់មៀឆ្នាំរងមានពងគឺទេវតាប្រុសរិយស័យរបស់លោកអ្នកនោះក៏ឃើញថាគឺគូត្រដែត្រដឹមបាទ នៅក្នុងបើថ្ងៃនេះជាស្ដែងដោយសារតើរិស្សីរបស់លោកអ្នកឃើញថាល្អអត់ខ្សោះបាទគឺល្អបាទគឺផូផង់ដូចនេះហើយបើយើងសង្កត់ធ្ងន់ទៅលើការរស់នៅរបស់លោកអ្នកក៏មានភាពបាស្រស់ស្រាយនិងក៏មានភាពបាទគឺសុខកដមបាទគួសសម្ហើយបើចង់ទៅកាន់ទីណាមកណាមានតែក្រុមមនុស្សគឺស្វាកម្មគឺមានតែក្រុមមនុស្សរយៈតៈ ការប្រកបការងារដំណើរជីវិតរបស់លោកអ្នកឃើញថាគាត់ប្រសារម្លោះហើយបើចង់ធ្វើអ្វីក៏តែងតែមានការជឿនលឿនទៅមុខនិងបកក្រុមមនុស្សជួយជ្រុំជ្រែងដោយឡែកបើយើងក៏លេខមួយមើលអ្នកប្រកបរបរโรคសីជួយដូវវិញការធ្វើចំនួនទី7ឆ្ងាយលោកអ្នកអាចរកផលកម្រៃមានភាពទូស្បើជាងមុនបន្តិចវិញហើយមុខរបរទៀតសੌតក៏មានភាពសុខដំល្អ ដោយឡែកបើយើងមើលទៅលើសេចក្តីស្នេហាប្រុសស្រីកំឡោះក្មេងបើមានទំនាស់ពេលនេះជាឱកាសល្អក្នុងការដោះស្រាយជាមួយគ្នាជាទីបំផុតបាទអញ្ចឹងបើសម្រាប់នេះគឺជាចូករិស្សីរបស់លោកអ្នកដែលកើតឆ្នាំរោងរិស្សីប្រចាំថ្ងៃច័ន្ទទី15នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូក៏ដូចជាទូទាយនៅជើងលេខនៅឆ្នាំបើកំណត់ជាបន្តទៅទៀត គេត្រូវជាមួយនឹងអស់លោកអ្នកបាត់កើតនៅក្នុងបើគឺឆ្នាំបំប្រសាញ់វិញម្ដងបើដោយសារតែលោកអ្នកកើតឆ្នាំបំប្រសាញ់នាថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះផងដែរយើងឃើញថាឆ្នាំបំប្រសាញ់គឺមានធាតុភ្លើងឆ្នាំបំប្រសាញ់និយាយថាមានពងគឺបើមនុស្សប្រុសឬសិស្សរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចោលបើនៅក្នុងថ្ងៃនេះលោកអ្នកត្រូវមានចិត្តត្រជាក់គ្រប់យ៉ាង ទោះបញ្ហាតូចធំបើប៉ិទ្ធជាមិនអាចរត់ចូលមកបាននោះឡើយចំពោះការប្រកបការងារលោកអ្នកតលតខិតខំខ្លាំងក៏ដូចជាប្រឹងប្រែងខ្លាំងបន្តិចដើម្បីផលលំបាកនឹងរត់ចេញហើយបើភាពភ្លឺថ្លាដែលជាភាពជោគជ័យនឹងរត់ចូលមកចំនួនវិញសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរពេលនេះលោកអ្នក គឺការរົບផលចំណូលតឹងឯចំណាយច្រើនធ្វើឲ្យលោកអ្នកនឹងទទួលរងនៅអាមរិកដល់ធ្ងន់ម្ល៉េះហើយត្រូវចេះចាយវាយត្បិតត្បៀតបើបន្តិចតើជាផុតបើនៅបើគឺវិបត្តិសេដ្ឋកិច្ចគ្រួសារចោតកើតឡើងទៅរួចបាទដោយឡែកបើយើងសង្កត់ធ្ងន់ទៅលើសេចក្តីស្នេហាប្រសើរជាក់ស្តែងក្នុងថ្ងៃច័ន្ទត្រូវនៅថ្ងៃដើមសប្តាហ៍នេះប្រសើរគឺបើឃើញថាទៅមុខលែងរួចបន្តទៅទៀតហើយ ហើយលោកអ្នកនឹងគឺចង់បញ្ចប់ចំណងស្នេហានេះឃើញថាក៏ជាពេលល្អផុតផងដែរគឺអាចចប់ដោយស្រេចដាច់ស្រឡះផងដែរបាទអញ្ចឹងសម្រាប់នេះគឺជាជោគជីតារិស្ស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមាសាញ់រិស្ស័យប្រចាំថ្ងៃច័ន្ទដល់សប្តាហ៍នេះបាទ ខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខបន្តជូននៅឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំបមុំីបាទរីស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបិទឆ្នាំមុំីនីថ្ងៃច័ន្ទដើមសប្តាហ៍ក៏ដូចជាកាហៅថាថ្ងៃដើមទ្របទី19ខែកុម្ភៈឆ្នាំ2024នេះ ចំពោះឆ្នាមុំមីមានធាតភ្លើងឆ្នាមុំមីមានពងគឺទេវតាស្រីរស័យរបស់លោកអ្នកនោះក៏ឃើញថាគឺខ្ពស់ត្រដែត្រដំនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកក៏ឃើញថាភ្លឺថ្លានឹងរង់ចាំការប៉ងប្រាថ្នាឬក៏ចង់ធ្វើអ្វីមួយគឺរមែងតែងទៅទទួលនៅក្តីសម្ដ្រាចក្រន់ជាទីគបជិត ការប្រកបបាការងារបាលោកអ្នកអាចប្រកបកិច្ចការងារធំធំឬរឿងរាវសំខាន់សំខាន់អ្វីមួយពីព្រោះថាផ្លែផ្កាល្អល្អនោះឃើញថានឹងឆ្លើយតបបានៅពេលក្រោយផងដែរចំពោះអ្នកប្រកបរបស់រកស៊ីជួយដូការជួយទីចិត្តឆ្ងាយលោកអ្នកអាចរកផលកម្រៃក្រនគួចិត្តទីកក់កៅជាមុនហើយពិសេស បើមានអតិទិជនចំភាកប្រកាសជាឱកាសល្អក្នុងការទិញហើយព្រោះច្រើនតែសម្ដែងដោយបំណងមួយចំនួនមកវិញរីឯបញ្ហាសក្តិស្នេហាប្រុសស្រីមានភាពអែមហែមនិងស្រស់ស្រាយជាប្របបិយណាស់បាទអញ្ចឹងបើសម្រាប់នេះគឺជាជោគចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំមមីរិស័យប្រចាំថ្ងៃច័ន្ទទី15នេះ បាទខ្ញុំបាទក៏សូមធ្វើការគន់គូគរុជាបកស្រាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម្ដាយប្អូនដែលកើតឆ្នាំមោម៉ែបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំមោម៉ែនីថ្ងៃច័ន្ទទី19ជាក់ស្ដែងក្នុងខែកុម្ភៈឆ្នាំ2024នេះដែរដោយសារតែឆ្នាំមោម៉ែនោះគឺមានធាតុមាសមានពងគឺទេវតាស្រីបាទរិស្ស័យរបស់លោកអ្នកក៏ឃើញថាគឺនៅកម្រិតបាទល្អជាមជ្ឈមនុទេ ការរស់នៅបើឃើញថាដំណើរជីវិតរបស់លោកអ្នកស្ថិតនៅក្នុងបកំរិតបំមួយ ষম មោះហើយប៉ពំបាមានតួរងនៅផលប៉ះទង្គិចអវ័យច្រើននោះឡើយគឺអវ័យវៃដោយសពមួយដងតែប៉ុណ្ណោះនៅក្នុងពេលនេះដែរការប្រកបការងារលោកអ្នកទទួលរងនៅការនឿយហត់ច្រើនហើយការងារតើតែខិតខំពូពៀបន្តិចទៅបើល្អបើផលល្អល្អនឹងហុចឲ្យមកក្រន់ជាទីពេញចិត្តទៅរួច ចំណែកអ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលកម្រៃណាឯការជួញទីជិតឆ្ងាយទិសហោតក៏កើតមានទៅពីប្រកម្មរកខច្រើនដោយលាយចម្ពោះសេចក្តីស្នេហាប្រុសស្រីគឺពុំទៀងទាល់នូឡើយព្រោះជួនត្រូវចំណាយកម្លាំងកាយចិត្តស្ទើរតែស្លាប់តែនៅផ្គាប់ចិត្តគេមិនត្រូវទៅទៀតបាទ អញ្ចឹងបាទសម្រាប់នេះគឺជាជោគតារាស័យរបស់លោកអ្នកដែលកើតឆ្នាំមោម៉ាឬសិ័យក្នុងថ្ងៃច័ន្ទទី19នេះខ្ញុំបាទក៏សូមធ្វើការគន់គូក៏ដូចជាបកស្រាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងខែឆ្នាំវកបាទបើយើងក្រឡេកមើលរាសីរបស់លោកអ្នកដែលកើតឆ្នាំវកសម្រាប់ថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះដែរ ដោយសារតែឆ្នាំវកមានធាតុដៃឆ្នាំវកមានពងគឺរយៈប្រុសរេសីរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចោលបើក្នុងថ្ងៃនេះดวงចតារិយសរបស់លោកអ្នកឃើញថាដាក់ក្បែរឆោដោយនេះហើយបើទោះបីធ្វើໄວក៏ដោយតោងតែងមានការប្រយុទ្ធប្រយាយគឺក្រែងជួបបញ្ហាអក្រក់ណាមួយត្រូវពិបាកក្នុងការរៀបប៉ុន ការបំពេញកិច្ចការងារក៏ដូច្នោះដែរត្រូវយកចិត្តទុកដាក់ឲ្យបើសិនធ្វើប្រហែសតែបន្តិចការងារធំធំតែជាបញ្ហាប្រកាសនឹងត្រូវロボតចាញ់ពីដៃអ្នកតែម្ដងចំពោះអ្នកប្រកបរបរុកស៊ីជួញដូរបាទទីចិត្តឆ្ងាយមានភារប្រទាំងប្រទើច្រើននិងពិសាឲ្យប្រយ័ត្នចំនួនវៀតកាត់វាឡើងរីឯបញ្ហាស្វេតស្នាហាប្រោស្រ័យ បាទឃើញតែចូលប្រយ័តសំដីលែងមេះមោះកើតជាចំនួនវិទណាមួយផងដែរបាទអញ្ចឹងបើសម្រាប់នេះគឺជាជោគតារាសីរបស់លោកអ្នកដែលកើតឆ្នាំវករេសីប្រចាំថ្ងៃច័ន្ទទី15នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូគរុជាទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តតទៅទៀតគឺត្រូវជាមួយនឹងបងប្អូនបាទដែលកើតនៅក្នុងបាទគឺបើឆ្នាំបារកាវិញម្ដងបាទ រិស្ស័យរបស់លោកអ្នកដែលកាត់ឆ្នាំរកានាលថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះដែរសម្រាប់ឆ្នាំរកាមានធៀបដែរឆ្នាំរកាមានពងគឺរយៈប្រុសរិស្ស័យរបស់លោកអ្នកឃើញថាគឺធ្លាក់ស្រុតចុះនៅក្នុងថ្ងៃនេះលោកអ្នកមិនត្រូវធ្វើអ្វីដែលសំខាន់ឬក៏ជាការដោះស្រាយរឿងរាវដ៏ធំធំនោះដែរព្រោះផលល្បាក់ក៏ពុំសូវកើតមាននាពេលក្រោយនោះទេបាទ ដោយឡែកការប្រកបការងារក៏តែងតែមិនស្រេចដោយបំងតាមកាលបောင်းຕົកនោះឡើយនឹងក្រៅពីនេះបាទគឺកិច្ចការងារខ្លះគេទម្លាក់កំហុសមកຕົកឲ្យទៅទៀតអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកតែងតែកើតមានរឿងរាវរកកម្មរកព្រោះតែមានក្រុមមនុស្សបង្កផលលំបាកច្រើនដូចនេះបើមិនចេះដោះស្រាយទេពេលខ្លះរឿងរាវតូចសោះអាចនឹងប្រែខ្លាយទៅជារឿងធំទៅទៀត ដីឡាយចម្ពោះសក្តិសណ្ឋាប្រុសស្រីមានការស្មុកស្មានហើយងាយកើតនៅជំលួយវៀតណាមដូចនេះលោកអ្នកត្រូវចេះកាត់បន្ថយការប្រកែកប្រកាន់ចេញពីខ្លួនខ្លះទៅល្អប្រសើរបាទអញ្ចឹងបើសម្រាប់នេះគឺជាជោគដំណរស័យរបស់លោកអ្នកដែលកើតឆ្នាំរកាឬសីប្រចាំថ្ងៃច័ន្ទទី15នេះបាទ ខ្ញុំបាទក៏សូមធ្វើការគូនគូករុជាទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅខ្នងគឺឆ្នាំបចបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំចនថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះដែរដោយសារតែឆ្នាំចមានទៀតដីឆ្នាំចមានពងគឺយកស្រីរិស្ស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមួយចំណុចនោះទេបាទ នៅក្នុងថ្ងៃនេះលោកអ្នកងារជួបបញ្ហាមិនល្អមួយចំនួនគឺអាចជួយយឺយីចំពោះមុខមកលើពុកម៉ែបងប្អូនហើយដូចនេះហើយបាទគឺឃើញថាបើមិនខិតខំស្រាវវេស្រាវបាននោះទេពិតជាជួបផលលំបាកចាក់ជាបំខានដោយឡែកនៅក្នុងថ្ងៃនេះការប្រកបការងារអវ័យឃើញថាមានការចម្រើនលូតលាស់និងផ្ដាល់ជាផ្លែផ្កាក្រន់ជាទីពេញចិត្តអ្នកប្រកបរបររកស៊ីជួយដੋវិញ មានការតែងចូលលោកចែងក្រនបាហើយផលកំរៃទាសោតក៏ក្រនចិញ្ចឹមឆ្នាំបាយມັນអោយស្ងួតអីចឹងផងដែររីឯបបញ្ហាស្រក្តិស្នេហាប្រុសស្រីគំឡောក្រមុំបើលោកអ្នកចង់ចូលស្តីដំដឹងឬក៏និយាយដល់ចាស់ទុំតែងតែសម្រាប់ជោគជ័យដោយគបបំណងជនិតបាទអញ្ចឹងបសម្រាប់នេះគឺជោគតារាសីរបស់លោកអ្នកដែលកើតឆ្នាំចរាសីប្រចាំថ្ងៃច័ន្ទទី15នេះបាទ លោកគ្រូសូមធ្វើការបកស្រ ਾਈ ក៏ជាទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំកុលបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំកុលនាថ្ងៃច័ន្ទទី19ខែកុម្ភៈឆ្នាំ2024នេះដោយសារតែឆ្នាំកុលមានធាតុទឹកឆ្នាំកុលមានពងគឺបុ人ស្រីរិស្ស័យរបស់លោកអ្នកនោះក៏ឃើញថាគឺស្ពួរត្រដែត្រដំ សម្រាប់ថ្ងៃនេះទាំងស្រ្តីទាំងបរោះការរូនៅឃើញថាលោកនេះមានភៀបល្អប្រសើរហើយបើមនុស្សដែលពងអក្រក់ក៏មិនអាចធ្វើអ្វីបានដូចដែរតុយទៅវិញមានតែការចាញ់ប្រៀបបាអ្នកដតីតែប៉ុណ្ណោះការប្រកបបាការងារវិញបើមានការពូពីឃើញថាតែងតែសម្្រាច់ដល់ចបចង់ចប់ដើមហើយក៏តែងតែឆ្លើយតបជាលទ្ធផលក្រន់ជាទីពេញចិត្ត អ្នកប្រកបរបររកស៊ីជួញដូរបើមានការប្រឹងប្រែងឃើញថាផលកម្រៃអាចហុចមកវិញក្រាន់ចំចំគ្រួសារជិនិកដោយឡែកបើយើងក្រឡេកមកមើលសម្ព័ន្ធវាសនាហប្រស្រ័យកំឡោះក្រមុំឬ sou បីតបដីប្រពន្ធក្ដីបើមានបើគឺចំនួនវិវិតជាពេលល្អក្នុងការផ្សះផ្សាឬក៏ដកស្រ័យជាមួយគ្នាផងដែរបាទអញ្ចឹងបើសម្រាប់នេះគឺជាចោគដៃរិស័យរបស់លោកអ្នកដែលកើតឆ្នាំកុលរិស័យ ប្រចាំថ្ងៃច័ន្ទទី19នេះបាទសម្រាប់បកការជ្រាបជូននៅមហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគួនគូទូទាយនៅជោគជតារាសីរបស់លោកអ្នកទាំង12ឆ្នាំបាទត្រូវនៅថ្ងៃច័ន្ទដើមសប្តាហ៍ដើមទ្របនៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរសូមពួកម៉ងបងប្អូនដែលនិយមតាមដានទស្សនានៅ Channel ប a EP ស័យនោះក៏សូមមកជួយចុចប៊ូតុងគឺ Subscribe ក្រៅជួយចុចប៊ូតុងគឺ like និង share ដើម្បីទទួលបាននៅអត្តបតថ្មីថ្មីក្រៅជិះខ្លួនគុណគូទូទាយដែលខ្ញុំបាទតែងតែធ្វើការដកស្រង់ស្វ័យរកយកមកចែកជូនដល់បងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទបែ EP ស៊ឹងក៏សូមអរគុណនិងសូមមកជ្រាបលាយើងនៅវិលមកជួបគ្នានៅអត្តបតល្អល្អអត្តបតថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ